បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងរៀនសារឡើងវិញសរុបទាំងព្យញ្ជនៈពួក អ និងព្យញ្ជនៈពួក អូ បាទសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ឲ្យកូនរៀនបំពន់ហើយបងប្អូនថ្មីសូមជួយចុច Subscribe Channel មួយផងឬក៏បងប្អូនអាច share នៅលើបណ្ដាញសង្គម Facebook របស់បងប្អូនដើម្បីឲ្យបងប្អូនដែលគាត់មានកូនរៀនថ្នាក់ទី1អាចរៀនតាមនេះបានផងបាទមេរៀននេះយើងស្រង់តែពាក្យនិងល្បះមួយចំនួនទេមករៀនរំលឹកសារឡើងវិញដើម្បីឲ្យកូនយើងចេះចាំមេរៀនកាន់តែច្បាស់ហើយជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនឲ្យកូនយើងមួយសារសិនអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាការខោកោខុំងុំចៅឆេះជើមឈើញីដុំថាដុំធីនៅតោធោទាធំនំបីបោះផេះពោះផេមីយំរៃលីវះសៃហាឡូអេកៅអីការងារកោញីសៃហាដំបៅងារពពេញីមេអំបៅហើតាភុំបីចៅនារីឈឺពោះបាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនជាគំរូហើយនាំកូនអានមេរៀនតាមជាមួយផងអញ្ចឹងតោះយើងនាំកូនអានទាំងអស់គ្នាការខោកោខុំងុំចៅឆេះជើមឈ
chơ nhí đom tha đùng thì nơ tao thô tia thom nôm bay ba phe bua phê mì dùng rây lý viết xây hà lô cao ấy ca nghĩa cô nhi xây hà đầm bao nghĩa bồ bê nhi mê âm bao hờ ta phum bay chào nê ri chư bùa viện ní chôl viện nẹ thờ viện ní xôm tội côn an mê riêng đôi khuôn ánh bát xôm prai côn triếm ta xôm côn chạp đám
បាទនៅក្នុងមេរៀនរំលឹកសារឡើងវិញនឹងមានលំហាត់2តែខ្ញុំសូមបង្ហាញតែលំហាត់មួយទេគឺលំហាត់ទី1អញ្ចឹងតោះយើងមើលលំហាត់ទី1ទាំងអស់គ្នាលំហាត់ទី1គេប្រាប់ថាចូលសរសេរបំពេញព្យញ្ជនៈក្នុងចន្លោះឲ្យត្រូវតាមលំដាប់បាទអញ្ចឹងនៅក្នុងលំហាត់នេះគេឲ្យបំពេញព្យញ្ជនៈដែលបាត់ហើយកន្លែងដែលព្យញ្ជនៈបាត់ហ្នឹងគេទុកចំណុចពើក្រហម3សម្រាប់ឲ្យកូនបំពេញអញ្ចឹងសូមឲ្យកូនបំពេញត្រង់កន្លែងដែលមានចំណុចពើក្រហម3ហ្នឹងបាទហើយសូមទុកឲ្យកូនបំពេញលំហាត់នេះដោយខ្លួនឯងពេលកូនបំពេញព្យញ្ជនៈរួចចាំយើងត្រួតពិនិត្យនិងឲ្យគេពិនិត្យមើលចម្លើយដោយខ្លួនឯងអញ្ចឹងតោះយើងបង្ហាញចម្លើយអំពីតួព្យញ្ជនៈដែលបាត់ទាំងអស់នោះបាទកខរួចអក្សរករួចអក្សរចបាទចហើយឆជត្រង់នេះអក្សរឈញោដហើយអក្សរដែលបាត់គឺអក្សរថដូថូរួចអក្សរណបាទហើយតថរួចតោថូណូរួចហើយអក្សរបរួចផរួចអក្សរពោផូម៉ូហើយយោរួចអក្សររោបាទរោឡូរួចអក្សរវោបាទហើយសហរួចអក្សរឡរួចអក្សរអអញ្ចឹងទាំងអស់នេះជាព្យញ្ជនៈដែលយើងបានរៀនរួចបាទហើយបើកូនបំពេញព្យញ្ជនៈដែលបាត់នឹងបានត្រឹមត្រូវសូមដាក់ពិន្ទុនិងលើកទឹកចិត្តឲ្យគេផងដើម្បីឲ្យពួកគេមានកម្លាំងចិត្តក្នុងការរៀនសូត្រនៅផ្ទះជាមួយនឹងបងប្អូនដែលបង្រៀនគេនឹងបាទហើយសូមអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ